បងប្អូនទាំងអស់គ្នាមានដែរជួបអត់ពេលខ្លះបងប្អូនទាំងអស់គ្នាត្រូវការ translate អត្ថបទច្រើនទំព័រមែនទែនដើម្បីជាតម្រូវការសម្រាប់ក្រុមហ៊ុនរបស់បងប្អូនហើយបងប្អូនត្រូវការចំណាយពេលច្រើនមែនទែនក្នុងការបកប្រែជាភាសាអង់គ្លេសចេញទៅជាភាសាខ្មែរហើយពេលខ្លះបងប្អូនធុញដែរហ្នឹងហើយខ្ញុំជឿជាក់ថាធុញគឺចំណាយពេលហើយគឺប្រើប្រាស់ជាមួយនឹងការប្រើប្រាស់នៅខួរក្បាលបញ្ញាច្រើនហ្នឹងហើយបើសិនបើបងប្អូនចេះភាសាអង់គ្លេសច្បាស់ឬក៏ខ្លាំងអូខេអត់អីទេអាចបកប្រែបានប៉ុន្តែគាត់ត្រូវចំណាយពេលច្រើនមែនទែនក្នុងការបកប្រែហើយសម្រាប់បងប្អូនដែលមិនសូវជាភាសាចេះភាសាអង់គ្លេសណាហើយមកបកប្រែឯកសារបែបនេះបងប្អូនខ្ញុំគិតថាចំណាយពេលច្រើនមែនទែនណាបើក dictionary សម្រាប់និយមន័យពាក្យនីមួយៗហើយណាមួយត្រូវបកប្រែឲ្យចំនៅវិជ្ជាករផងដែរដើម្បីឲ្យអ្នកអានហ្នឹងគឺឆាប់យល់ឆាប់ដឹងថាយើងនឹងចង់និយាយអំពីអីហ្នឹងហើយជាក់ស្ដែងឯកសារនេះរហូតដល់29ទំព័រយើងជាភាសាអង់គ្លេសសុទ្ធបើសិនបើយើងបកប្រែខ្ញុំគិតថាពេលខ្លះអាចរហូតដល់1ខែទៅអាចបកប្រែបាននឹងឬក៏មួយអាទិត្យឬក៏2អាទិត្យទៅអាស្រ័យទៅលើពេលវេលាបងប្អូនក្នុងការបកប្រែប៉ុន្តែគាត់ថាខ្ញុំគាត់ថាចំណាយពេលច្រើនមែនទែនសម្រាប់ពេលបច្ចុប្បន្ននេះអញ្ចឹងបន្ទាប់ពីបងប្អូនបានឃើញវីដេអូរបស់ខ្ញុំហើយខ្ញុំនឹងប្រាប់ពីកលឹះមួយសម្រាប់ជួយសម្រួលការងាររបស់បងប្អូនគឺលឿនមែនទែនគ្រាន់តែមួយคลิกគឺអាចបកប្រែឯកសាររបស់បងប្អូនជាចេញជាភាសាអង់គ្លេសទៅជាភាសាខ្មែរយ៉ាងលឿនហើយសុវត្ថិភាពហើយត្រឹមត្រូវពាក្យដែលយើងចង់បានទៀតហ្នឹងហើយអូខេឥឡូវយើងកុំចំណាយពេលយូរយើងទៅមើលទាំងអស់គ្នាតើយើងត្រូវធ្វើម៉េចដើម្បីបកប្រែភាសាអង់គ្លេសហ្នឹងចេញទៅជាភាសាខ្មែរបានយើងបងប្អូនចូល Google មកទៅមកបងប្អូនចូល Google Translate នេះមកបងប្អូនណាចូល Google Translate តមកបងប្អូនចូល website តែម្ដងចូល website Google Translate មកបងប្អូនមួយចំនួនធំក៏បានដឹងហើយប៉ុន្តែសម្រាប់បងប្អូនមួយចំនួនតូចដែលមិនទាន់បានដឹងណាយើងខ្ញុំធ្វើបង្ហាញដើម្បីជាកលឹះមួយដែលជាយុទ្ធសាស្ត្រមួយសម្រាប់សម្រួលការងារទាំងអស់គ្នាហ្នឹងហើយកុំឲ្យស្មុគស្មាញច្រើនពេកហ្នឹងហើយតមកបងប្អូនចុចលើពាក្យថា document នេះមកហ្នឹងហើយតមកបងប្អូនចុចកន្លែង browse your computer នេះដើម្បីទាញឯកសារណាមួយដែលបងប្អូនចង់បកប្រែហ្នឹងហើយអញ្ចឹងខ្ញុំយកឯកសាររបស់ខ្ញុំនេះមកហ្នឹងហើយតមកបងប្អូនត្រង់ចំណុចខាងលើនេះបងប្អូនយកភាសាអង់គ្លេសមានន័យថាឯកសាររបស់យើងចេញជាភាសាអង់គ្លេសមែនទេអញ្ចឹងយើងត្រូវជ្រើសរើសជាភាសាអង់គ្លេសណាហ្នឹងហើយតមកបងប្អូនត្រង់ចំណុចចន្លោះទី2នេះគឺបងប្អូនយកជាភាសាខ្មែរមកហ្នឹងហើយពីព្រោះយើងចង់បកប្រែឯកសារហ្នឹងពីភាសាអង់គ្លេសមកជាភាសាខ្មែរបងប្អូនណាហ្នឹងតមកបងប្អូនចុចតែ translate មកអូខេជាការស្រេចលឿនមែនតើបងប្អូនតិចទៀតនឹងឃើញការបកប្រែរបស់ Google Translate ហើយបងប្អូនពិតជាបានដឹងហើយតើ Google Translate អាចបកប្រែភាសារបស់យើងគឺអាចពេលខ្លះរហូតដល់ 100% នៃពាក្យត្រឹមត្រូវប៉ុន្តែគាត់ថាពាក្យខ្លះក៏ឆ្កងដែរអញ្ចឹងយើងអាចសម្រួលតិចតួចទៅបងប្អូនណានឹងសម្រួលតិចតួចទៅដើម្បីឲ្យចំជាមួយនឹងពាក្យវិជ្ជាកររបស់ខ្មែររបស់យើងហ្នឹងហើយអញ្ចឹងវាខុសឆ្គងតែបន្តិចតួចទេហ្នឹងហើយប៉ុន្តែគាត់ថាកែសម្រួលវាលឿនជាងក្នុងការបកប្រែទៅលើអត្ថបទទាំងមូលមែនទេបងប្អូនបើសិនបើបងប្អូនត្រូវការបកប្រែអត្ថបទទាំងមូលតែម្ដងខ្ញុំគិតថាចំណាយពេលហើយស្មុគស្មាញហើយធុញឈឺក្បាលមែនតើហ្នឹងហើយយ៉ាងសម័យនេះហើយគឺសម័យប្រើប្រាស់ជាមួយនឹង AI ច្រើនប៉ុន្តែគាត់ថាចំណុចអាក្រក់មួយគឺធ្វើឲ្យមនុស្សខ្ជិលធ្វើឲ្យមនុស្សលែងរៀនទាំងអស់បើសិនបើយើងប្រើប្រាស់ជាមួយ dictionary ប្រើប្រាស់ក្នុងការ translate ផ្ទាល់គឺយើងអាចដឹងពាក្យច្រើនយើងអាចចេះច្រើនយើងអាចចេះនិយាយច្រើនចេះសរសេរច្រើនព្រោះការបកប្រែយើងស្គាល់ពាក្យច្រើនយើងស្គាល់វេយ្យាករណ៍ហើយមួយទៀតយើងស្គាល់អំពីការសរសេរតាក់ទងទៅនឹងអត្ថបទណាមួយឃើញទេហ្នឹងហើយប៉ុន្តែគាត់ថាសម័យនេះគឺតាក់ទងទៅនឹងការប្រើប្រាស់ជាមួយ AI អញ្ចឹងយើងប្រើ AI ច្រើនប៉ុន្តែបងប្អូនកុំភ្លេចណាយើងត្រូវតែអានយើងត្រូវតែមើលផងដែរណាកុំថាដូចការបង្ហាញរបស់ខ្ញុំគឺងាយស្រួលធ្វើឲ្យមនុស្សខ្ជិលធ្វើឲ្យការចងចាំឬការរៀនសូត្ររបស់យើងនឹងកាន់តែធ្លាក់ចុះហ្នឹងហើយអញ្ចឹងបងប្អូនត្រូវធ្វើណាមួយយើងត្រូវរៀបចំណាមួយដែលជាតម្រូវការទេហ្នឹងហើយអញ្ចឹងណាបងប្អូនអូខេបងប្អូនអរគ្នាឥឡូវ translate ចប់ហើយអញ្ចឹងបងប្អូនចុច download translate នេះមកហ្នឹងហើយកន្លែងហ្នឹងមកតមកបងប្អូននឹងឃើញនឹងបកប្រែចេញជាភាសាខ្មែរហើយនេះឃើញទេបងប្អូនពិសេសមែនតើលឿនមែនតើបងប្អូនហ្នឹងហើយ
តារាងមាតិកាសម្រាប់តំព័ន្ធទី1នេះហ្នឹងហើយខ្ញុំដាក់ជាខ្ញុំដាក់ឲ្យធំតិចមកហ្នឹងហើយមានសេចក្តីផ្ដើមមានអីចឹងទៅពាក្យខ្លះក៏មិនបានបកប្រែល្អឬក៏ពាក្យខ្លះក៏មិនត្រឹមត្រូវដែរយើងបងប្អូនអាចកែសម្រួលតិចតួចទៅប៉ុន្តែគាត់ថាបែបនេះគឺខ្ញុំគិតថាជួយសម្រួលបងប្អូនការងារបងប្អូនបានច្រើនមែនតើបងប្អូនណាគឺមិនបាច់ចាំទាញ dictionary យកមកទាញលក្ខណៈមើលពាក្យវាហ្នឹងហើយចឹងពិសេសមែនតើបងប្អូនទាំងអស់គ្នាត្រង់ចំណុចនេះខ្ញុំគិតថាបងប្អូនមួយចំនួនអាចមើលរំលងថា Google Translate ប៉ុន្តែមិនដឹងថា translate អត្ថបទឬក៏លក្ខណៈថា document ណាបានយ៉ាងងាយស្រួលយ៉ាងនេះសោះហ្នឹងហើយយើងសង្ឃឹមថាបងប្អូនអាចពេលបានឃើញវីដេអូរបស់ខ្ញុំហើយបងប្អូននឹងមានអារម្មណ៍មិននឹកស្មានដល់ថាGoogle Translate អាចជួយបងប្អូនទាំងអស់គ្នាបានអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែកចម្លែកបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងការបកប្រែពីភាសាអង់គ្លេសទៅជាភាសាខ្មែរនៅអត្ថបទច្រើនដែលបងប្អូនទាំងអស់គ្នាចង់បាន translate ហ្នឹងហើយអូខេអរគុណគ្រប់គ្នាជួបគ្នានៅវីដេអូក្រោយអរគុណ